នេះស្អីគេសាំងទឹកតែបងចាំទុកឲ្យមួយបងដាក់ទេអាមិនដាក់អីកត់យកខាងនោះកំពុងតែចាក់រូបអីបងគឺពុនទីសមាធិតែមិនรู้ខាងណាតែចាក់ចាំទៅពេលធ្វើឲ្យចាំឲ្យបងឯងមកអង្គពេលឈើច្រើនវិញហ្នឹងឯងបងចាំផ្ញើប្រេងនេះម្ដងមិនថ្លៃទេប្រហែល1500រៀលគិតពីលុយខ្មែរឧស្សាហ៍ដល់ទៅនេះឡងថាជាងយូរទេ